โอเคសួស្តីបងប្អូនអ្នកនាងថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបប្រើប្រាស់ Hyperlink នៅលើទំព័រតាមរបស់យើងវីដេអូនេះគឺសម្រាប់បងប្អូននិស្សិតដែលបញ្ចប់ការសិក្សាដែលគាត់ត្រូវការធ្វើសាណាដែលមានច្រើនខ្លះ50ទំព័រ60ទំព័រ90ទំព័រអីចឹងទៅហើយនៅក្នុងនោះគាត់ត្រូវការ review ត្រូវការប្រើប្រាស់ជាងហានតើការបណ្ឌិតឡើងវិញឬក៏តើការអានចំណុចណាមួយឬក៏អានទាំងមូលឬក៏អានលឿនអីចឹងណាអញ្ចឹងយើងប្រើ hyperlink ងាយស្រួលអូខេឥឡូវនេះខ្ញុំនឹងបើកនៅជាឧទាហរណ៍ស្រាប់គឺខ្ញុំមានសាណារបស់ខ្ញុំហើយខ្ញុំកំណត់លឿននោះឲ្យសម្រាប់វីដេអូនេះយើងមានកាប់ទៅរបៀបប្រើប្រាស់ hyperlink មានច្រើនការប្រើប្រាស់ option របស់វាបន្តនៅទីនេះខ្ញុំនឹងបង្ហាញត្រឹមតែការកំណត់នៅលើទំព័រការងាររបស់យើងត្រឹមនេះសិនចាំលើក្រោយខ្ញុំនឹងដាក់វាធ្វើវីដេអូមួយគឺប្រើប្រាស់លក្ខណៈទូទៅហ្មងអូខេសម្រាប់ការប្រើប្រាស់នេះដើម្បីមនុស្សបងប្អូនត្រូវមើលសិនសាណារបស់ខ្ញុំមានដល់92ទំព័រអញ្ចឹងបើសិនជាខ្ញុំចង់អានអូខេបើចាំយកចាំពេកទេត្រឹមតាគ្រាន់ content វាច្រើនមកហើយអញ្ចឹងតែខ្ញុំចង់អានវិធីសាស្ត្រសាជ្រាវវិធីសាស្ត្រសាជ្រាវ 3.1 អញ្ចឹងខ្ញុំត្រូវចំណាយពេល scroll វា scroll អូខេ4លើកបាត់ឃើញហ៎វាពិបាកអញ្ចឹងbut 1 3.1 ឯងទីអញ្ចឹងទៅឲ្យលឿនអូខេនេះអញ្ចឹងវាចំណាយពេលយូរតម្រុំរងឃើញអញ្ចឹងដើម្បីងាយស្រួលយើងប្រើ hyperlink មានថាចុចទៅវា link ចូលនៅនោះមកដល់ចំណុចឲ្យយើងចង់រកមកអូខេឧទាហរណ៍ថាខ្ញុំចង់រក 3.1 មិញនេះ 3.1 អញ្ចឹងការប្រើប្រាស់ hyperlink យើងកំណត់យើងគ្រាន់តែ select លើវាហើយយើងចូលទៅ insertហើយយើងចូលទៅ hyperlink ហើយនៅក្នុងនេះមានការប្រើប្រាស់របស់វាផ្សេងៗគ្នាប៉ុន្តែឥឡូវនេះខ្ញុំអត់បានប្រាប់ទេយើងចូលយកចំណុចទី2យើងគ្រាន់តែដឹងថាយើងចូលមកកន្លងទី1ទី2 option ទី2ហើយយើងរកមើលទីសាសនាជឿ 3.1 យើងមើលនៅលើនេះណា 3.1 អញ្ចឹងយើងមើលអូខេយើងចុចលើវាហើយយើងអូខេហើយតមកបងប្អូនចង់ដឹងថាតើវានេះអត់យើងសាប់យើង scroll មកយើងចង់អានវិធីសាស្ត្រសាជឿ 3.1 ហ្នឹងអញ្ចឹងបងប្អូនគាត់តែចុច control ជាប់ហើយចុចលើវាពីនឹងលោតទៅ 3.1 យើងអត់ទៅបន្តិចពេកទី40អញ្ចឹងបើយើងអស់គាត់ត្រូវការចំណាយពេកដែរអញ្ចឹងអានេះវាថាប្រយោជន៍វាអូខេមួយទៀតខ្ញុំនឹងធ្វើម្ដងទៀតដើម្បីបងប្អូនតាមតាន់ពេលលោមើលតាន់អូខេខ្ញុំយក4ម្ដង4អញ្ចឹងយើងសិលេចយើងចង់ធ្វើលើណាយើងសិលេចលើវាលើនោះតើមកបងប្អូនចូល hyperlink ចូល insert តដែរណាហើយចូល hyperlink ហើយយើងចូលយក option ទី2នេះមានន័យថា place in this document នេះមានន័យថាយើងរំមើលកំណត់វានៅក្នុងទីតាំង document របស់យើងអត់ទៅរកខាងក្រៅទេអូខេយើងយក4.1 ក៏ប៉ុន្តែនឹង4.1យើង miss 1យើង miss 1អូខេ sorryឥឡូវយើងយកនេះដើម្បី building អញ្ចឹងសាថ្មីយើងយក place in this document ហើយយើងយក 4.1
លទ្ធផលអូខេ4កាវិបណ្ណនេះទូទៅកាវិទៅដាក់នេះមីសម៉ងហើយនេះ1.4 ហើយនេះ4.2 នេះតោះមកយកអូខេអញ្ចឹងតោះមកជើងចុចទៅវាមកអានេះដល់ការកំណត់របស់យើងឯងកាវិទៅអញ្ចឹងបងប្អូនគាត់ដឹងថានៅក្នុងនេះយើងដាក់4.1ប៉ុន្តែនៅលើទំព័រនេះយើងដាក់4. វា error ឡើងហ្នឹងអញ្ចឹងជាប់ម្ដងទៀតដើម្បីចុចលើដើម្បីចុច link ដែលយើងកំណត់រួចហើយយើងគ្រាន់តែដាក់ cursor លើវាអញ្ចឹងយើងចុចយើងដាក់ឡើងណាបានតែមកយើងចុចcontrol ជាប់ហើយចុចវាវានឹង load ទៅលើអ្វីដែលយើងបានកំណត់អូខេអរគុណសម្រាប់វីដេអូនេះខ្ញុំមានតែប៉ុណ្្នេះហើយនឹងសង្ឃឹមថាបងប្អូនជាផ្សេងនិស្សិតបងប្អូនបាន